Knong nim chi put sasadikachun dai taing tae kurup pratibat yang khchop khchun chompu kunupakara do thlai thla robos mitam baida ning bopakari chun dai ban leah lok nih te kan lok kham mok te hai nu knong okkas rodokal bon kan ban chum ban tumnim tumlop prapei nih khmae dai jeung knong chnam chut tosak putasakrai 2564 nih samdaich krolaham sokheng upanayuk ratthamantrei krasum haptei ning lok chimtieu nyan sakhon sokheng prom teang krom krusa ឯកឧត្តមជាសមិទ្ធិអភិបាលខេត្តព្រៃវែងនិងលោកជំទាវព្រមទាំងលោកជំទាវឯកឧត្តមជាបត្រាបត្រីរបស់សម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមនិងលោកជំទាវញ៉ែមសឿននិងលោកលោកស្រីជាសាច់សាលោហិតជាច្រើនរូបទៀតបាននិមន្តព្រះសង្ឃចំនួន15អង្គមកពី15វត្តប្រារព្ធពិធីបុណ្យកាន់បិណ្ឌវេនទី1និងបង្សកលដល់ឆ្លងជាកិច្ចឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណខន្ធសម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមវិញ្ញាណខន្ធលោកជំទាវញ៉ែមសឿននិងវិញ្ញាណខន្ធបបបការិជនញាតិការទាំង7សណ្ដានដែលពិធីបុណ្យនេះបានប្រារព្ធធ្វើនៅភូមិកន្លែងជ្រៅឃុំក្របៅស្រុកកំចាយមាសខេត្តព្រៃវែងពិធីនេះបានប្រារព្ធធ្វើតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាដោយនៅវេលារសៀលថ្ងៃពុធ15កើតពេញបរមីខែភទ្របទឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2020មានធ្វើពិធីក្រុងពលីសូមម្ចាស់ទឹកម្ចាស់ដីពូនភ្នំខ្សាច់នៅមុខប្រាំងចេតិយដំកល់អធិធិធិសម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមនិងលោកជំទាវញ៉ែមសឿននិងបានអរតនីនិមន្តព្រះសង្ឃចំនួន 15 អង្គដឹកនាំដោយសម្តេចព្រះដំវង្សាមុងរាព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះអគ្គលេខាធិការទិរៈសភាសង្ឃព្រះពុទ្ធសាសនាសូត្រមន្តចម្រើនព្រះបរិត្តសមាទានសិលទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាដែលពិធីនេះមានការអញ្ជើញចូលរួមពីអាយ្យដំកតេនីតិកុសលបណ្ឌិតស៊ីមការអនុប្រធានទី1ព្រឹទ្ធសភានិងលោកជំទាវកតេសង្ឃបណ្ឌិតម៉ែសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចព្រមទាំងអាយ្យដំលោកជំទាវអស់លោកលោកស្រីជាពុទ្ធបរិស័ទជាច្រើនរូបទៀត លោកនៅម៉ោង4:00ឈានចូលថ្ងៃ1រោចខែភទ្របទត្រូវនឹងថ្ងៃទី3ខែកញ្ញាឆ្នាំ2020បានសម្ដែងនៅបរិភពសោតវេបៃបិទ្ធបោនិងបោះបៃបិណ្ឌទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាកម្មវិធីបុណ្យបានដំណើរការជាបន្តបន្ទាប់ដោយនៅវេលាម៉ោង8ព្រឹកថ្ងៃដដែលនេះសម្តេចក្រឡាហមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវញ៉ែមសាខុនសុខេង ឯកឧត្តមជាសមិទ្ធិអភិបាលខេត្តព្រៃវែងនិងលោកជំទាវជាផលគុណបាននិមន្តសម្តេចព្រះដំវង្សានិងព្រះធរានុធរៈទាំង15អង្គយាងនិមន្តក្នុងពិធីរាប់បាតបង្សកលដល់ឆ្លងវេនបិណ្ឌទី1ដែលបានប្រារព្ធធ្វើនៅឧបដ្ឋានសាលាក្នុងភូមិកន្លែងជ្រៅឃុំក្របៅស្រុកកំចាយមាសពិធីនេះក៏មានការអញ្ជើញចូលរួមពីសម្តេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមកតេនីតិកុសលបណ្ឌិតស៊ីមការអនុប្រធានទី1ព្រឹទ្ធសភានិងលោកជំទាវឯកឧត្តមកតេនីតិកុសលបណ្ឌិតទេពងួនអនុប្រធានទី2ព្រឹទ្ធសភានិងឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភានិងរាជរដ្ឋាភិបាលជាច្រើនរូបទៀតពិធីបុណ្យបានដំណើរការតាមប្រពៃណីព្រះពុទ្ធសាសនាដោយមានធ្វើបទនមស្ការសមាទានសិលជាកិច្ចរំលឹកនឹកទៅដល់ គុណបុណ្យព្រះរតនត្រ័យដ៏ខ្ពង់ខ្ពស់ពិសេសរំលឹកដល់ព្រះសម្មាសម្ពោធិញ្ញាណដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនិងព្រះធម៌វិន័យដ៏វិសេសវិសាលបន្សុទ្ធទុកឲ្យពុទ្ធបរិស័ទគ្រប់ចំនួនគួររត់ប្រតិបត្តិរហូតមកដល់ពេលបច្ចុប្បន្នហើយអ្វីដែលសំខាន់នោះគឺមុនយាងចូលព្រះបរិនិព្វានព្រះអង្គទ្រង់ត្រាស់កំណត់សាសនារបស់តថាគតគឺគង់វង្សគ្រប់ 5ផ្លូវដល់មនុស្សលោកគ្រប់រូបប្រកាន់ខ្ជាប់នូវអំពើល្អអំពើជាកុសលលះបង់អំពើបាបអំពើជាអកុសលសាងនូវកុសលទានតម្កល់ទុកសម្រាប់អនាគតជាតិពិសេសនោះពុទ្ធបរិស័ទគ្រប់រូបត្រូវគោរពប្រតិបត្តិនិងដឹងគុណចំពោះបុព្វការីជនមាតាបិតាទាំងរូបលោកនៅមានអាយុសង្ខារក្តី ឬមរណកាលទៅហើយក្តីយ៉ាងណាមិញក្នុងខែមុនសន្តរដូវនៃពិធីបុណ្យកាន់បិណ្ឌឬជុំបិណ្ឌរយៈពេល 15 ថ្ងៃនេះគឺជាសក្ខីភាពបង្ហាញអំពីសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទគ្រប់រូបចំពោះឧបការៈគុណរបស់បុព្វការីជនដោយបានធ្វើបុណ្យធ្វើទានឧទ្ទិសកុសលជូនតាមរយៈព្រះសង្ឃជាស្រេចបុណ្យដើម្បីឲ្យវិញ្ញាណក្ខន្ធអ្នកមានគុណគ្រប់រូបបានទៅកាន់ឋានបរមសុខកុំបីអខានឡើយ លំដាប់អំពីបទនមស្ការសមាទានសិលចប់សពគ្រប់សម្តេចពីបុលសេនាភក្តីសៃឈុំសម្តេចក្រឡាហមសុខេងនិងលោកជំទាវញ៉ែមសខុននិងឯកឧត្តមលោកជំទាវជាពុទ្ធបរិស័ទទាំងអស់
បានអញ្ជើញរាប់បានដើម្បីព្រះសង្ឃស្វាគមន៍ជ័យសត្តបកករណភិធម្មបង្សកលជាកិច្ចឧទ្ទិសកុសលផលបុណ្យជូនដល់វិញ្ញាណក្ខន្ធបព្វការីជនមេដាបិតាជីដូនជីតានិងញាតិកាទាំង 7 សន្តានដែលបានចែកឋានទៅកាន់វរលោកខាងមុខជាពិសេសសូមឧទ្ទិសជូនវិញ្ញាណក្ខន្ធសម្តេចអគ្គមហាធម្មពុទ្ធសាជាស៊ីមអតីតប្រធានព្រឹទ្ធសភានិងជាអតីតប្រធានគណៈបព្វប្រជាជនកម្ពុជានិងវិញ្ញាណក្ខន្ធលោកជំទាវញ៉ែមស៊ឿនដែលបានប្រឌិតស្
អ្នកមានគុណទាំងទ្វេបានសាយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយជាមួយគ្នានេះកុសលផលបុណ្យដែលកើតមានក្នុងថ្ងៃនេះដែរក៏សូមឧទ្ទិសជូនដល់វិញ្ញាណក្ខន្ធឧបាសកសោបិតឧបាសិកាមកសែមជាមេដាបៃតាបង្កើតសម្ដេចក្រឡាហំសូខេងវិញ្ញាណក្ខន្ធឧបាសកញាបអឹមឧបាសិកាញ៉ែមអ៊ុនជាបៃតានិងមេដាបង្កើតលោកជំទាវញ៉ាំសខនព្រមទាំងវិញ្ញាណក្ខន្ធញាតិកាទាំង7សណ្ដានសូមបានទៅកាន់សុគតិភពជាឋានបរមសុខតរៀងទៅមួយផ្នែកនៃកុសលផលបុណ្យដែលកើតមានឡើងនៅក្នុងថ្ងៃនេះក៏សូមឧទ្ទិសជូនវិញ្ញាណក្ខន្ធវីរជនអ្នកស្នេហាជាតិដែលបានពលីជីវិតក្នុងបព្វហេតុជាតិមាតុភូមិព្រមទាំងវិញ្ញាណក្ខន្ធជនរួមជាតិខ្មែរស្លូតត្រង់ជាង3លានអ្នកដែលបានបាត់បង់អាយុជីវិតយ៉ាងអយុត្តិធម៌ក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតសូមឲ្យវិញ្ញាណក្ខន្ធអ្នកទាំងអស់បានទៅសោយសុខក្នុងឋានសុគតិភពកំបីអខានឡើយក្នុងឱកាសបុណ្យកាន់បិណ្ឌវេនទី1នេះសម្តេចវិបុលសេនាភក្តីសាយឈុំសម្តេចក្រឡាហំសោខេងនិងលោកជំទាវញ៉ែមសាខនបានប្រគេនតយទាននិងគ្រឿងឧបភោគបរិភោគនិងបវរណាចតុបច្ច័យប្រគេនព្រះសង្ឃទាំង15អង្គប្រកបដោយសទ្ធាជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុត។